ខ្ញុំរសៃក្រោកស្រុកអង្គរបរៃដូចគ្នាបាទ
ោយក៏មានមន្ត្រីរាជការជាពលរដ្ឋយើងជាច្រើនរូបបានចូលរួមក្នុងការងារសង្គមនេះផងដែរនៅថ្ងៃនេះទីនេះគឺស្ថិតនៅក្នុងភូមិបលាយលួងបាទភូមិស្រីក្រោកស្រុកគោបរៃបាទនេះត្រូវនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2020មកឡើយគឺកំពុងតែមានសកម្មភាពដើម្បីជួសជុលបាទជួសជុលផ្លូវដែលកំពុងតែកាត់ផ្ដាច់ដោយសារតែគ្រោះទឹកជំនន់នៅពេលកន្លងទៅនេះបាទចំណុចនេះគឺនៅក្នុងភូមិបលាយលួងបាទឃុំស្រីក្រោកស្រុកគោបរៃខេត្តបន្ទាយមានជ័យប្រិមិត្តបាទយើងឃើញស្ថានភាពទឹកនៅគិតត្រឹមថ្ងៃទី14ខែវិច្ឆិកានេះគឺស្ថានភាពទឹកគឺបានស្រកចុះបាទអស់ច្រើនហើយប្រជាជនយើងក៏បានរៀបចំចាប់ផ្ដើមដើម្បីប្រកបការផលស្រូវដោយសារតែកន្លងទៅនេះសំណាក់ដីជួរក៏បានផ្ដល់ពូជស្រូវដល់ប្រជាពលរដ្ឋដល់ជាកសិករនៅក្នុងស្រុកគោបរៃរាប់ម៉ឺនគ្រួសារបាទដោយក្នុងមួយគ្រួសារទទួលបានស្រូវពូជចំនួន100គីឡូក្រាមអញ្ចឹងទេការធ្វើផ្លូវការជួសជុលហេដ្ឋារចនាសម្ព័ន្ធដែលខូចខាតគឺជារឿងមួយដែលចាំបាច់បាទដើម្បីឲ្យជំរុញឲ្យការស្ដារឡើងវិញនៅក្នុងវិស័យកសិកម្មនឹងដំណើរការទៅបានល្អបាទអញ្ចឹងគឺមានការងារច្រើនណាស់ដែលអាជ្ញាធរត្រីអាជ្ញាធរមូលដ្ឋានយើងបាទបានខិតខំខ្លះខ្លែងជួយប្រជាជនបាទឲ្យបានតាន់ពេលវេលាទៅតាមអវ័យដែលជាការទទួលខុសត្រូវនឹងមុខសញ្ញារៀងខ្លួនបាទកាលពីពេលដែលមានគ្រោះទឹកជំនន់កន្លងទៅក៏បានមានយុទ្ធនាការចែកអំណោយតាមផ្ទះបាទជួយជំនះបាទជួយជំនះប្រជាពលរដ្ឋទៅកាន់លំនៅទៅកាន់ទីទួលសុវត្ថិភាពរហូតដល់ពេលទឹកស្រកវិញនេះបាទគឺយើងឃើញមានកងកម្លាំងក៏ដូចជាមន្ត្រីអាជ្ញាធរបានជួយប្រជាពលរដ្ឋទៅកាន់លំនៅឋានវិញបាទដឹកជញ្ជូនសម្ភារៈផ្សេងៗហើយបន្តការស្ដារនិងការជួសជុលនៅហេដ្ឋារចនាសម្ព័ន្ធដែលខូចខាតនេះបាទដើម្បីសម្រួលដល់ការធ្វើដំណើរក៏ដូចជាបំរើដល់វិស័យកសិកម្មដែលយើងនឹងស្ដារវិស័យកសិកម្មឡើងវិញផងដែរប្រិមិត្តបាទបើតាមខ្ញុំសង្កេតមើលទៅព្រឹកនេះមិនមែនមានតែមួយកន្លែងហ្នឹងទេបាទខ្នល់ផ្លូវដែលតបភ្ជាប់ពីឃុំអស័យក្រោកទៅឃុំតឡំនេះបាទគឺជាផ្លូវមួយសំខាន់ណាស់ពីទូតាមហ្នឹងគឺមានប្រជាពលរដ្ឋរស់នៅដោយច្រើនហើយផ្លូវនេះមិនមែនខូចខាតតែមួយកន្លែងហ្នឹងទេបាទគឺមានច្រើនកន្លែងដែលខូចខាតហើយជួសជុលនៅព្រឹកនេះបាទចំណុចទៅខាងមុខមុខទៀតក៏ឃើញមានការខូចខាតផងដែរប្រិមិត្តងៀរមកកូនបាទឃើញមានកម្លាំងយុវជនបាទក៏ដូចជាកម្លាំងទាហានបាទកម្លាំងប៉ូលីសបានមកជួយបាទយកដីទៅទប់ទំនប់បាទដែលនេះគឺជាផ្លូវតភ្ជាប់ពីខាងឃុំអស័យក្រោកបាទទៅឃុំតឡំក្នុងស្រុកអង្គរបរិយរងការកាត់ផ្ដាច់ដោយសារតែគ្រោះទឹកជំនន់នៅពេលកន្លងទៅបាទ
và ngày này cứ trở nên ngày thì đọc buôn khai với chạy ca chạm tìm còn một phây phòng đáy hơi nơi bất lý cứ dân khơi nhìn vào tầm yên bà ai đọc ở bà khai bà lời cầm lăng mô bật thêm tiết bởi mất bà cầm lăng con tốt mô bật thêm tiết hơi Oh,
ហើយកំឡុងកងទ័ពបាទបានមកបន្ថែមទីស្រាអ្នកទីរដ្ឋប្រិមិត្តបាទដើម្បីជួសជុលផ្លូវដែលបានកាត់ផ្ដាច់ជាសាតែទឹកជំនន់នៅទីកន្លងនេះបាននៅចំណុចបាទភូមិបលៃលួងបាទឃុំកសិក្រោកស្រុកអង្គរបរិខេត្តទី ហើយនេះគឺកងទ័ពកងយុទ្ធពលខាងភូមិបានមកជួយបាទជួយផ្លូវបាទដោយប្រើប្រាស់បេស្របបាច់សាច់យកទឹកទុកបាទដើម្បីជួយរក្សាទឹកទុកទីពីរនោះគឺដើម្បីជួសជុលផ្លូវឲ្យអាចដំណើរការបានឡើងវិញបាទដើម្បីបំរើដល់វិស័យកសិកម្មនៅពេលខាងមុខនេះបាទ ไปเลยนะฮะเรื่องของเขาตบเรื่อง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 ต
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ตึ๊ดจังหวะ